នេះគឺជាសង្សារខ្ញុំអេរីកាដែលជានារីជនជាតិជប៉ុនអូនដឹងអត់ថាខ្ញុំមួយគាត់ជួបគ្នាតាមណាគឺខ្ញុំបានជួលអេរីកាពី website មួយឈ្មោះថា Rent Kano ហើយនេះគឺជាបទពិសោធន៍ថ្មីមួយសម្រាប់ខ្ញុំណាដែលយើងអាចជួលនារីជនជាតិជប៉ុនណាមកធ្វើជាសង្សាររបស់យើងនៅក្នុងរយៈពេលមួយថ្ងៃនេះបានហើយអេរីកាបាននាំខ្ញុំទៅដើរលេងទៅញ៉ាំអីទៅ explore នៅប្រទេសជប៉ុនអញ្ចឹងណាបងប្អូនប៉ុន្តែគ្រាន់តែថាថ្លៃចំណាយទាំងអស់ហ្នឹងគឺយើងជាអ្នករ៉ាប់រងហើយអំឡុងពេលដែលពង date មួយគ្នាហ្នឹងខ្ញុំក៏បានបរៀនអេរីកានៅភាសាខ្មែរហើយអេរីកាក៏បានបរៀនខ្ញុំវិញខ្លះៗនៅភាសាជប៉ុនដូចគ្នា Cambodia, we say ជំរាបសួរ You can say ជំរាបសួរ to Cambodia. Huh? ជំរាបសួរ ជំរាបសួរ. ជំរាបសួរ ជំរាបសួរ. And we do the I don't gesture know. like this, like this, like this. Like this? Yes. ជំ រាបសួរ Cambodia. រាបសួរ Cambodia. Yeah. いただきます。 いただきます。 Yeah. いただきますហើយក៏ Good, it's good. Good? So good. បន្ទាប់ពីញ៉ាំអីហើយពួកយើងក៏មក coffee date មួយគ្នាដោយសារតែចិត្តដល់ម៉ោងអេរីកាត្រូវទៅវិញហើយហើយខ្ញុំក៏បានសួរគាត់ You want to be my real girlfriend? បន្ទាប់ពីខ្ញុំបានសួរអេរីកាហើយយើងក៏បានអង្គុយសម្ដែងសម្ដានលេងមួយគ្នាតិចទៅក៏ដល់ម៉ោងដែលអេរីកាត្រូវទៅវិញហើយអញ្ចឹងបើសិនជាអ្នកនរគ្នាចង់មើល vlog ពេញអាចចូលទៅ Facebook page របស់ខ្ញុំបាន។